và chủ lưu mẫu Sato và là tham khảo cái bàn câu chuyện cách tiếp cận khoan và võ thọ Arubay nơi một sự chiến và võ ca UNESCO ngay tìm một phần bầy hai bên cả trang tìm quan tập bầy và nghiêm số ចាសសូមរៀបអំពីចាអធិនីបាទក៏ដូចជាទម្រង់ល្ខោនខោលក៏ប្រកាសសូមអនុញ្ញាតលោកគ្រូជួយជួយខ្ញុំនឹងទូរទស្សន៍បន្តិចសិនបាទសូមជួយបាទសូមលោកគ្រូបាទលោកគ្រូបាទសូមជួយអឺខ្ញុំចាសសុផាតបាទអឺងាយចង់ថាល្ខោនខោលយើងមានរួមនឹងហើយបាទបាទបាទព្រោះងាយពីជំនាន់ខ្ញុំគេបីខ្ញុំ ដែលមកគោលបំណងនេះវាបួនតំណអូបាទតំណទី4ហើយតែខ្ញុំនោះទី1ទី2ទី3ទី2ទី2ទី4ទី3ទី4ទី5ទី6ទី7ទី8ទី9ទី10អូចាខ្ញុំជាសុខចិត្តតែម្ដងចាអរគុណច្រើនថ្ងៃនេះខ្ញុំសប្បាយចិត្តតែបានមកស្គាល់យើងបាទបាទបានសម្ដែងខ្ញុំចូលចង់ស្គាល់យើងវិញ ដែលចូលទៅចិត្តគាត់ពុកលោកបាទបាទគឺខ្ញុំសប្បាយចិត្តបាទក្នុងនាមលោកគ្រូដែលជាអ្នកដែលបង្ហាត់បង្ហាញទៅជាអ្នកដែលធ្លាប់ចូលរួមសម្ដែងកាលនៅវ័យក្មេងៗកាលនៅលោកគ្រូក្នុងពេលដូចក្នុងទឹកចិត្តលោកគ្រូធ្វើអាចផ្អល់នេះបានខ្លះទៅលោកគ្រូនៅពេលដែលក្នុងទម្រង់ល្ខោនខោលដែលជាប្រដាប់អបខោលដែលយើងត្រូវបានបញ្ចូលដាក់ក្នុងបញ្ជីទៅក្នុងពុកលោកបានសម្ជា អូពីអីមានវាទៅទៅបាទវាតាំងចំនួនមកយើងបានបញ្ចូលទេបាទគេគេថាបើគេយើងថាបើយើងបាទអញ្ចឹងតែខ្ញុំសប្បាយចិត្តនឹងបានចូលខនសោមនេះយកមកផ្សាយឲ្យបងប្អូនទស្សនាបាទបាទបានចូលដឹងជួយគ្រប់គ្រងថែរក្សាបានគង់វង្សតទៅទៀតបាទ ແລະຜູ້ມີຊິສະໝົງໂກອໄວຕິດຕິດເດຄັນຄັນໃນຖ້າເອີຕົວຈະນາໄດ້ບໍ່ບໍ່ອົງຈະນາໄດ້ລະໄປໂຈຮູມສະຫຼັງໄດ້ໄປໂຈຮູມພັດແລະຄັນຄັນຄັນໃນສິ່ງນີ້ບາຄືຄັນຍັງສົມສະໝົງໂກກໍບໍ່ອົງຈະນາເຄີຍໄປເບີສະຫຼັງໃຫ້ຄົມສະຫຼັງຕາມມອດເຊື່ອຄົມແຄ່ສາອ້ອຍອ້ອຍຈັ່ງຈັດເຈືອງທາງສະຫຼັງໃຫ້ຄືครับเรียนบรรดาเทียบเรื่องบรรดาเรียนในกรุงกงบ่าก็ยืนมันแท้ศาสนามันบ่ครับเรียนเทบักบ่ดองติ๋ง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 ดอง